ិញហត់តម្លាក់ក្របតែស៊ូ34មួយគ្រឿងគេថារបស់រុស្ស៊ីឆេកតិកនិងចិរិនគ្រឿងទៀតរងការបំផ្លាញដោយបងទ្រូនរបស់អ៊ុយក្រែនយ៉ាងហោចណាស់យិនហត់តម្លាក់ក្របតែមួយគ្រឿងប្រភេទស៊ូ34ត្រូវបានកំទេចទាំងស្រុងនិងជីចិរិនទៀតរងការបំផ្លាញនៅក្នុងការវាយប្រហារដោយទ្រូនរបស់អ៊ុយក្រែនទៅលើមូលដ្ឋានទ័ពអាការបស់រុស្ស៊ីនៅម៉ារីណូកានេះបញ្ជាក់តាមការចុះផ្សាយរបស់គេហទំព័រមីលីណូសាប៉ាមីននៃក្រសួងការពារជាតិអ៊ុយក្រែនចុះផ្សាយនៅថ្ងៃទី23សីហារូបភាពបញ្ចេញតាមផ្កាយរណបត្រូវបានគេមើលឃើញអំពីហេតុការណ៍អំពីទីតាំងដែលរងការឆេះនោះគឺជាមូលដ្ឋានទ័ពអាកាសជាតិសម្បកចោតរបស់យន្តហោះតម្លាក់ក្របបែកស៊ូ34មូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនេះត្រូវរងការវាយប្រហារការពីយប់ថ្ងៃប្រហោះនៃខែទី22សីហាមូលដ្ឋាននេះស្ថិតនៅក្នុងតំបន់វ៉ុលកាផ្នែកមួយខាងក្នុងនៃទឹកដីរុស្ស៊ីជាប់នៅព្រំដែនអ៊ុយក្រែនរូបភាពកាយរណបបញ្ជាក់អំពីមូលដ្ឋានរបស់កងទ័ពអាកាសរុស្ស៊ីនេះត្រូវបង្ហោះដោយក្រុមអ្នកវិភាគអូស៊ីនត្រូវគេមើលឃើញលើបណ្ដាញសង្គមតិចរូបភាពនេះបានបង្ហាញអំពីការបំផ្លិចបំផ្លាញទៅលើមូលដ្ឋានទ័ពអាកាសរុស្ស៊ីនេះហើយក៏រងការវាយប្រហារទៅលើយន្តហោះចម្បាំងរបស់រុស្ស៊ីថាត់នៅមូលដ្ឋានទីផងហើយក៏មានការវាយប្រហារទៅលើទីតាំងស្ទប់ក្របរបស់រុស្ស៊ីទៀតផងនេះជាការវាយប្រហារថ្មីមួយទៀតដែលដ្រូនរបស់អ៊ុយក្រែនដែលបញ្ចាំគោលដៅជាច្រើនរបស់កងទ័ពរុស្ស៊ីក្នុងទឹកដីរុស្ស៊ីបណ្ដាញវិភាគអូស៊ីនបានបញ្ចេញរូបភាពហើយរកឃើញថាយ៉ាងហោចណាស់យន្តហោះស៊ូ34មួយគ្រឿងត្រូវបានបំផ្លាញខ្ទេចហើយមួយគ្រឿងទៀតរងការវាយប្រហារនៅលើមូលដ្ឋានរបស់វានៅម៉ារីណូកាក្នុងតំបន់វ៉ុលការរូបភាពដែលបញ្ចេញដោយក្រុមអ្នកវិភាគអូស៊ីនក៏ត្រូវបានឃើញនៅលើបណ្ដាញសង្គមនៃប្រទេសអ៊ុយក្រែនផងដែរវាបញ្ជាក់អំពីយន្តហោះចម្បាំងរបស់រុស្ស៊ីជាច្រើនត្រូវការវាយប្រហារហើយការវាយប្រហារនេះចំលើគោលដៅនៃមូលដ្ឋានទ័ពកាបរស៊ីនេះតែម្ដងបើតាមសេចក្ដីរាយការណ៍ផ្សេងទៀតបានដឹងថាយ៉ាងតិចយន្តហោះចម្បាំងរបស់រុស្ស៊ីដល់តែ3គ្រឿងរងការវាយប្រហារដែលបញ្ជាក់ថាមិនមែនមានតែមួយគ្រឿងទេដែលរងការវាយប្រហារខ្ទេចអស់លោកនៅឯមូលដ្ឋានទ័ពកាបរស៊ីនេះរុស្ស៊ីបានចាប់ផ្ដើមស្ថាបនាវាឡើងដើម្បីជាចម្រោះករបស់ស៊ូ34បន្តែចំគ្រឹកនេះរុស្ស៊ីក៏ព្យាយាមធ្វើរបបានដើម្បីការពារការវាយប្រហារដោយដ្រូននិងមីស៊ីលពីអ៊ុយក្រែនផងដែរបន្តែនៅតែមិនអាចការពារបានដូចទីយ៉ាងណាមានបណ្ដាញជាលើកទីមួយទីដែរមូលដ្ឋានទ័ពរបស់រុស្ស៊ីនិងយន្តហោះចម្បាំងរបស់រុស្ស៊ីរងការវាយប្រហារដូចនេះអ៊ុយក្រែនតែងតែបើកការវាយប្រហារដោយបញ្ចេញដ្រូនវាយប្រហារជាច្រើនលើកហើយទៅលើកោកដែលជាច្រើនកាន់ក្នុងនៃប្រទេសរុស្ស៊ីហើយជារីរីត្រូវបានរាយការណ៍មកថាបានវាយប្រហារចំមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីចំនាវាចម្បាំងរបស់រុស្ស៊ីទៀតផងដូចជាបើការវាយប្រហារចំមូលដ្ឋានយន្តហោះចម្បាំងចម្លាក់ក្របបែកទូ22ហើយបណ្ដាឲ្យយន្តហោះចម្លាក់ក្របបែកទូ22មួយគ្រឿងត្រូវបានឆេះនៅគណៈដែរមួយគ្រឿងទៀតត្រូវបានបាញ់ចម្លាក់ដែលក្របមីស៊ីលរបស់អ៊ុយក្រែនមូលដ្ឋានស៊ូ57ក៏រងការវាយប្រហារផងដែររុស្ស៊ីដែលបារម្ភពីការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនរុស្ស៊ីបានចល័ត
យន្តហត្ថបញ្ញារបស់ខ្លួនចូលកាន់តែជ្រៅខាងក្នុងទឹកដីរបស់ខ្លួនចុងក្រោយនេះរុស្ស៊ីបានចល័តយន្តហោះ Zu-57 ជាយន្តហោះទំនើបបំផុតរបស់ប្រតិមាអំណាចនេះចូលជ្រៅបំផុតខាងក្នុងទឹកដីរបស់រុស្ស៊ីក្រោយពីដ្រូនរបស់ Grand Vapor ចំយន្តហោះ Zu-57 ឆែកមួយគ្រឿងយ៉ាងតិចរុស្ស៊ីបាត់បង់យន្តហោះចំបានដោយសារតែការវាយប្រហារបាញ់ទម្លាក់ដោយកងទ័ពអ៊ុយក្រែននោះចាប់តាំងពីសង្គ្រាមផ្ទុះឡើងរុស្ស៊ីបាត់បង់យន្តហោះចម្បាំង367គ្រឿងសមាននឹង 25% អធិបតេយ្យរុស្ស៊ីធ្លាក់328គ្រឿងសមាននឹង 35% តែសូមជម្រាបថាមហាអំណាចនេះមានយន្តហោះចម្បាំងដល់តែជាង4000គ្រឿងប្រពន្ធការបពុប្រជាប្រតិអដន្តារុស្ស៊ីបាត់បង់យន្តហោះចម្បាំងរបស់ខ្លួនសរុបទៅដល់តែជាង600គ្រឿងដែលក្នុងនោះក៏មានការបាត់បង់យន្តហោះដោយសារតែដ្រូនបាក់ការវាយប្រហាររបស់អ៊ុយក្រែនការបាត់បង់យន្តហោះដោយសារតែហោះហើរធ្លាក់យន្តហោះនៅពីដែនកំពុងបាត់ធ្វើសំយុទ្ធក្នុងស្ថានភាពនេះរុស្ស៊ីកំពុងតែប្រប្រយ័ត្នបំផុតជាមួយនឹងការមកដល់របស់យន្តហោះ F-16 ជំនួយរបស់ក្រុមប្រទេស NATO ដែលប្រទេសហូឡង់បានបញ្ជូនមកអង្គអ៊ុយក្រែនមុនគេមានចំនួន6គ្រឿងអ៊ុយក្រែនក៏ចាប់ដើមប្រតិបត្តិការ F-16 ឱ្យហោះហើរលើសមរភូមិម្ដងរួចទៅហើយវិញសារពេតែ F-16បើកប្រតិបត្តិការវាយទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីសហរដ្ឋអាមេរិកត្រូវបានរាយការណ៍មកថាកំពុងតែបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយឈ្មោះថាចាមបំពាក់ទៅឲ្យ F-16ដែលមីស៊ីលនេះវាអាចបាញ់ចូលជ្រៅទុកដីខាងក្នុងទឹកដីរបស់រុស្ស៊ីក៏ដោយយុគគេរំពឹងថាអ៊ុយក្រែននឹងប្រើប្រាស់ F-16 ឲ្យមានប្រសិទ្ធភាពខ្លាំងក្លាំងជាងយន្តហោះសម័យសហភាពសូវៀតដែលអ៊ុយក្រែនប្រប្រាស់ក្នុងសមរភូមិហើយងាយបញ្ចលាក់បំផុតដោយប្រព័ន្ធខែលការពារនៃប្រទេសរុស្ស៊ីយ៉ាងណាថ្មីៗនេះរុស្ស៊ីបានប្រមានសារ៉ាត់អាមរិកដែលដាល់គ្រប់មីស៊ីលរយៈចម្ងាយឆ្ងាយបំពាក់ឲ្យយន្តហោះចម្បាំង F-16ដែលបារម្ភមីស៊ីលនោះគឺអាចត្រូវកងទ័ពអ៊ុយក្រែនបាញ់ប្រហារចូលខាងក្នុងទឹកដីរុស្ស៊ីការប្រយមរំរបាត់ទីក្រុងមូស្គូនេះក៏គេដឹងថាបារម្ភខ្លាចតែ F-16របស់អ៊ុយក្រែនបាញ់ចំគោលដៅជាច្រើនទៀតដែលរាប់ទាំងមូលដ្ឋានទ័ពការរបស់រុស្ស៊ីបាញ់កំពេញយន្តហោះចម្បាំងរបស់រុស្ស៊ីដូចអ៊ុយក្រែនបាត់ការវាយប្រហារដោយដ្រូនផងដែរនេះយន្តហោះ F-16ជាមួយរបស់ពួកបច្ចាំប្រទេសទាំងអ៊ុយក្រែនដែលអ៊ុយក្រែនរំពឹងថានឹងទទួលបានដល់ទៅជាង120គ្រឿងនឹងមកដល់ដៃអ៊ុយក្រែនចុងឆ្នាំ2024និងឆ្នាំ2025គឺអ៊ុយក្រែននឹងទទួលបានយន្តហោះទាំងអស់នោះអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាតម្លៃនៃសង្គ្រាមរបស់អ៊ុយក្រែនក៏អាចតថ្លៃបានជាមួយនឹងរុស្ស៊ីផងដែរដែលអ៊ុយក្រែនប្រប្រាស់អត់បានប្រសិទ្ធភាពនៃយន្តហោះចម្បាំង F-16ជាមួយរបស់ពួក NATO លោកអ៊ុយក្រែននៅពេលនេះមានប្រព័ន្ធការពារដានកាដែលជំនួយរបស់សហរដ្ឋអាមេរិកនិងពួកបច្ចាំប្រទេសគឺប្រភេទមីស៊ីលប៉ាត្រីយ៉ូតអាចការពារបានទីតាំងឈរជើងរបស់យន្តហោះ F-16ប៉ុន្តែវាអាស្រ័យទៅលើមីស៊ីលប៉ាត្រីយ៉ូតជំនួយរបស់ពួកបច្ចាំប្រទេសដែលជាជំនួយរបស់អាមេរិកអាល្លឺម៉ង់ហូឡង់អ៊ីតាលីរូម៉ានីអ៊ុយក្រែនត្រូវការរហូតដល់ទៅ14គ្រឿង
មីស៊ីល F-16 នេះវានេះបាញ់ទម្លាក់យន្តហោះសម្បាំងរបស់រុស្ស៊ីទោះបីវាស្ថិតនៅលើលំហអាកាសរបស់រុស្ស៊ីក៏ដោយនោះអាចតែប្រព័ន្ធរ៉ាដាវាចាប់បានក៏លោកមកមីស៊ីប៉ាត្រីយ៉ុតនេះបាញ់ទម្លាក់យន្តហោះសម្បាំងរបស់រុស្ស៊ីមិនតិចជាង50គ្រឿងនោះទេតែក្នុងនោះក៏មានប្រភេទយន្តហោះសម្បាំងក្របបែក Zeus 34 Zeus 35ផងដែរ